ស្សនិកជនដើម្បីផ្ដល់សេវាថែទាំសុខភាពជូនប្រជាពលរដ្ឋកម្ពុជាឲ្យកាន់តែមានគុណភាពនិងរឹតតែប្រសើរឡើងទៀតនោះមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានពង្រីកបន្ថែមនៅឧបករណ៍បរិក្ខារពេទ្យកាន់តែទំនើបនៅផ្នែកវះកាត់មុខមាត់ឆ្អឹងធ្ងន់និងមាត់ធ្មេញលោកសាស្ត្រាចារ្យច័ន្ទវិចិត្រនាយករដ្ឋមន្ត្រីពេទ្យមិត្តភាពខ្មែរសូវៀតបានដឹងថាផ្នែកដែលបំពាក់សម្ភារៈបរិក្ខារពេទ្យទំនើបបន្ថែមទៀតនេះពីមុនគឺជាផ្នែកតនវតនសាស្ត្រតូចមួយតែប៉ុណ្ណោះប៉ុន្តែក្រោយមកមន្ត្រីពេទ្យបានប្រែនិងអភិវឌ្ឍទៅជាផ្នែកវះកាត់មុខមាត់ឆ្អឹងធ្ងន់និងជំងឺមាត់ធ្មេញដែលជាផ្នែកមួយយ៉ាងធំក្រៅពីមន្ត្រីពេទ្យបានរៀបចំផ្នែកផ្សេងៗទៀតដូចជាផ្នែកដាំបង្គោលធ្មេញក្នុងឆ្អឹងនិងផ្នែកពុតធ្មេញប៉ុន្តែកាលយើងជាទូទៅអាចនិយាយថាជាមន្ទីរពេទ្យមួយដែលធំជាងគេបង្អស់នៅក្នុងប្រទេសកម្ពុជាហ្នឹងគឺជាមន្ទីរពេទ្យមួយដែលយើងមានផ្នែកវះកាត់មុខមាត់ឆ្អឹងធ្ងន់ហ្នឹងមុនគេបង្អស់ណានៅក្នុងស្រុកយើងនេះបាទហើយយើងបានធ្វើការវះកាត់ជូនមិនគិតថាតែប្រជាពលរដ្ឋយើងដែលមានថវិកាដែរសូម្បីថាអត់ថវិកាក៏យើងបានធ្វើជូនគាត់ច្រើនដែរបាទយើងធ្វើជូនគាត់ច្រើនដែរហើយចង់ជម្រាបថានៅកន្លែងយើងនេះថ្មីនេះក៏យើងបានធ្វើការជួសជុលអាគារលាបអាគារបន្ទប់ជាបន្ទប់មានបន្ទប់ VIP ហើយបន្ទប់សម្រាប់ព្យាបាលអ្នកជំងឺហ្នឹងយើងឃើញថាវាស្តង់ដាបាទយើងមានស្តង់ដាដោយសារមានការអនុញ្ញាតឬក៏មានការចង្អុលបង្ហាញពីគណៈកម្មការមន្ទីរពេទ្យឲ្យយើងរៀបចេញជាបន្ទប់ VIP ដើម្បីយើងបម្រើសេវាទៅតាមបច្ចេកទេសឲ្យមានបានហៅថាអនាម័យខ្ពស់បាទអនាម័យខ្ពស់ហើយក្នុងនេះគឺយើងមានបន្ទប់យើងមានបន្ទប់ Steril សម្ភារៈត្រឹមត្រូវក្នុងម្នាក់អញ្ចឹងបានន័យថាយើងប្រើតាមមកផ្លេទេបាទហើយក្នុងមួយខែយើងមានក្រុមការងារយើងបានន័យថាផ្នែកខាងត្រួតពិនិត្យគណៈកម្មការត្រួតពិនិត្យការចម្លងរោគហ្នឹងគេមកធ្វើតេស្តបាទគេមកធ្វើតេស្តមើលឧបករណ៍យើងហ្នឹងតើមានមេរោគដែរអត់ហើយគ្រូពេទ្យហ្នឹងគាត់បានន័យថាគាត់ធ្វើទៅតាមបច្ចេកទេសហ្នឹងបានត្រឹមត្រូវដែរអត់បាទចឹងទេបានថៃថាហើយក្នុងទីនេះក៏យើងមានគ្រូពេទ្យឯកទេសយើងជំនាញហ្នឹងបានន័យថាឯកទេសក្នុងនេះវាមាន4នាក់បាទឯកទេសដែលធំហើយគ្រូពេទ្យតនមដិតយើងក្នុងនេះយើងមាន10នាក់ជាងបាទហើយជំនាញហ្នឹងហើយចឹងបានថាយើងក្នុងនេះយើងសុំក្នុងពេលហ្នឹងយើងបានជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋយើងថាឲ្យយើងងាកមករកសេវានៅក្នុងមន្ទីរពេទ្យរដ្ឋវិញបាទបាទក្នុងរំទីបរិណនេះដោយថាតែកន្លែងនេះវាមានគ្រូពេទ្យជំនាញហើយសម្ភារៈយើងក៏ទំនើបបាទបានជាពិសេសយើងមានឧបករណ៍សម្រាប់មេរោគស្តង់ដាបាទស្តង់ដាដោយមានការត្រួតពិនិត្យពីក្រសួងណាសុខាភិបាលផងដែរបាទហើយកន្លែងនេះយើងមាននិយាយទៅយើងរៀបរាប់អំពីសេវាយើងមានដកធ្មេញដាក់ធ្មេញអីធម្មតាបាទមានគ្រប់ប្រភេទទាំងអស់មានដាក់ធ្មេញសេរ៉ាមិចដាក់ធ្មេញហ្វុកស៊ីឡែនហើយយើងមានដាំបង្គោលធ្មេញក្នុងឆ្អឹងហើយក៏មានសេវាពត់ធ្មេញតម្រង់ឲ្យវាត្រង់ផងដែរបាទជាមួយគ្នានោះដែរតនបណ្ឌិតឈាវអេងសេងឯកទេសផ្នែកវះកាត់មុខមាត់ឆ្អឹងធ្ងន់និងឯកទេសផ្នែកលលាក្បាលបញ្ចប់ការសិក្សានៅក្នុងប្រទេសអូស្ត្រាលីនិងប្រទេសថៃបានមានប្រសាសន៍ផងដែរថានៅផ្នែកវះកាត់មុខមាត់ឆ្អឹងធ្ងន់និងមាត់ធ្មេញពិតជាមានមោទនភាពខ្លាំង
ដោយមានការចង្អុលបង្ហាញគាំទ្រពីថ្នាក់ដឹកនាំរបស់មន្ទីរពេទ្យនិងបានទទួលជំងឺធ្ងន់ជាច្រើនដែលមកទទួលការពិនិត្យព្យាបាលនៅផ្នែកនេះដែលមានលោកគ្រូពេទ្យអ្នកគ្រូពេទ្យរងចាំពិនិត្យព្យាបាលជូនអ្នកជំងឺ24ម៉ោងលើ24ម៉ោងតែម្ដងជំងឺធ្ងន់ជាច្រើនដែលមកទទួលសេវាព្យាបាលនៅសវិផ្នែកអាគារវះកាត់មុខមាត់ឆ្អឹងស្គមនិងជំងឺមាត់ធ្មេញជាពិសេសអ្នកជំងឺដែលមានមហារីកមុខមាត់អញ្ចឹងជាចក្ខុវិស័យរបស់យើងគឺយើងចង់ឲ្យមានការផ្ដល់នៅសេចក្តីសង្ឃឹមទៅដល់អ្នកជំងឺសាជាថ្មីម្ដងទៀតនៅពេលដែលពួកគាត់មានជំងឺផ្នែកមហារីកសេវាកម្មរបស់យើងក៏ជាពិសេសទៅលើសេវាកម្មផ្នែកសុខភាពមាត់ធ្មេញហើយដូចជាលោកអ្នកសាធារណជនបានដឹងរួចហើយថាសុខភាពមាត់ធ្មេញគឺដើរតួនាទីយ៉ាងសំខាន់នៅក្នុងការរំលាយអាហារប្រសិនបើសុខភាពមាត់ធ្មេញយើងមិនសូវមានសុខភាពល្អទេអញ្ចឹងវាអាចជះឥទ្ធិពលទៅលើប្រព័ន្ធសារពាង្គកាយទាំងមូលរៀងរាល់ថ្ងៃនេះផងដែរសេវាកម្មដែលយើងបានផ្ដល់ជូនទៅសាធារណជនដែលលេចធ្លោសំខាន់នោះគឺទី1គឺជាការដាំបង្គោលធ្មេញក្នុងឆ្អឹងដែលរៀងរាល់ថ្ងៃនេះមានអ្នកជំងឺមកទទួលសេវាកម្មនេះជាច្រើនហើយសេវាកម្មចម្បងទី2គឺជំងឺមាត់ធ្មេញទូទៅតាក់ទងទៅនឹងការដាក់ធ្មេញព្យាបាលធ្មេញដកធ្មេញជាដើមក៏ប៉ុន្តែអ្វីដែលជាលក្ខណៈពិសេសរបស់ផ្នែករបស់យើងនោះគឺយើងគឺជាអាគារឬក៏ផ្នែកដែលមានភាពចំណាស់ជាងគេនៅស្រុកខ្មែរតែម្ដងតាក់ទងទៅនឹងផ្នែកវះកាត់មុខមាត់និងជំងឺឆ្អឹងស្គមស្គមតលដែលអ្នកជំងឺគាត់បានຕົកយូរហើយក៏បានបង្កទៅជាការហើមមកក្រំចង្ការអាចហើមទៅដល់ក្រំបំពង់កធ្វើឲ្យស្ទះរន្ធបំពង់ខ្យល់ដកដង្ហើមអញ្ចឹងគាត់មកបន្ទាន់តែម្ដងអញ្ចឹងយើងក៏ធ្វើការព្យាបាលជូនគាត់ជាបន្ទាន់ផងដែរមិនខ្វល់ថាម៉ោង2យប់ឬក៏ម៉ោង3យប់ឬក៏ម៉ោង5ភ្លឺទេឲ្យតែអ្នកជំងឺមកដល់អាគាររបស់យើងគឺបុគ្គលិករបស់យើងនឹងធ្វើការព្យាបាលនិងសង្គ្រោះអ្នកជំងឺបន្ទាន់តែម្ដងជំងឺសុខភាពមាត់ធ្មេញជាធម្មតាគឺអាចកើតឡើងទៅលើមនុស្សគ្រប់វ័យទាំងអស់ចាប់ផ្ដើមពីកុមារដែលគាត់ចាប់ផ្ដើមមានធ្មេញដុះនៅពេលណាអញ្ចឹងដែលយើងហៅថាជំងឺដង្កូវស៊ីធ្មេញអញ្ចឹងគឺអាចកើតឡើងពីពេលនឹងមកដល់ឡែករហូតតែគាត់ពេញវ័យរហូតតែគាត់ចាស់ហ្នឹងគឺពេលដែលគាត់ធ្វើពុកធ្មេញអស់ទៅគឺគាត់ត្រូវចាប់ផ្ដើមបាត់បង់ធ្មេញទំពាអញ្ចឹងក្រុមគ្រូពេទ្យរបស់យើងហ្នឹងនឹងបង្កើតមុខងារធ្មេញមុខងារទំពាធ្មេញរបស់គាត់ហ្នឹងឲ្យដូចការដែលគាត់នៅពេលមានធ្មេញធម្មជាតិទោះបីជាក្នុងករណីគាត់អត់មានធ្មេញទាំងអស់ក៏ដោយសេវាកម្មការដាំបង្គោលធ្មេញក្នុងឆ្អឹងរបស់យើងគឺមានភាពរីកចម្រើនខ្លាំងមែនទែនតន្តបណ្ឌិតរបស់យើងបានបញ្ចប់ការសិក្សាមកពីអូស្ត្រាលីមកពីអាមេរិកមកពីស្វីសនិងស្ថានភាពអឺរ៉ុបជាច្រើនក៏ដូចជានៅក្នុងស្រុកផងដែរអញ្ចឹងគឺយើងមានឯកទេសគ្រប់គ្រាន់ក្នុងការបំពេញនៅសេចក្តីតម្រូវការរបស់អ្នកជំងឺសម្រាប់អ្នកជំងឺដែលអាយុគាត់ចាប់ផ្ដើមលើសពី45ឆ្នាំឬក៏50ឆ្នាំទៅគាត់មានជំងឺបញ្ហាមួយទៀតគឺមហារីកមុខមាត់ឆ្អឹងស្គមមហារីកមុខមាត់ឆ្អឹងស្គមហ្នឹងគឺជាជំងឺមួយដែលកាលពីមុនឡើងប្រជាជនរបស់យើងនៅពេលដែលពួកគាត់មានជំងឺមហារីកគឺពួកគាត់ច្រើនតែមានភាពអស់សង្ឃឹមក៏ប៉ុន្តែជាមួយនឹងឯកទេសខាងវះកាត់មុខមាត់ឆ្អឹងស្គមហើយនឹងសេវាដ៏ទំនើបដែលមានភាពទំនើបភាពខ្លាំងនៅមន្ទីរពេទ្យរុស្ស៊ី
ឺយើងមានទាំងអាគារជំងឺមហារាជតាក់ទងទៅនឹងការបាញ់កាំដាក់ស្មីឬក៏ចាក់ថ្នាំអីជាដើមជាមួយនឹងឯកទេសនៃការវះកាត់តំដិតជំនាញរបស់យើងដែលបញ្ចប់ការសិក្សាមកពីក្រៅប្រទេសយើងអាចធ្វើការសហការគ្នាធ្វើការវះកាត់ព្យាបាលជូនគាត់អញ្ចឹងអ្នកជំងឺជាច្រើនដែលគាត់មានសេចក្តីសង្ឃឹមក្នុងជីវិតរបស់គាត់សារឡើងវិញជាសារសំខាន់ដែលខ្ញុំចង់មានបំណងជម្រាបជូនសាធារណជនឲ្យបានដឹងថាសេវាកម្មនៅមន្ទីរពេទ្យរុស្ស៊ីរបស់យើងប្រសិនបើប្រៀបធៀបតម្លៃសេវាកម្មនៅគ្លីនិកឯកជនខាងក្រៅគឺយើងមានតម្លៃធូរជាងហើយសម្រាប់បុគ្គលិកដែលមានបានបសសដែលរបបមូលធិសមត្ថភាពសង្គមឬក៏ទោះបីជាអ្នកជំងឺនឹងគាត់គឺជាអ្នកជំងឺក្រីក្រដែលមិនមានលទ្ធភាពទាត់តែសោះក៏យើងមានជាមូលនិធិបានក្រីក្រជូនទៅលើអ្នកជំងឺដែលមិនមានលទ្ធភាពក្នុងការព្យាបាលផងដែរអញ្ចឹងខ្ញុំសូមផ្ញើសារជូនទៅសាធារណជនបានដឹងថាប្រសិនបើសាធារណជនឬក៏បងប្អូនពូមីងមានជំងឺសុខភាពមាត់ធ្មេញកុំអាចអស់សង្ឃឹមអីអាចអញ្ជើញមកផ្នែកមន្ទីរប៉ែតមិត្តភាពខ្មែរសូវៀតដែលយើងហៅថាប៉ែតរុស្ស៊ីហ្នឹងអញ្ចឹងក្រុមតន្តបណ្ឌិតជំនាញនិងក្រុមបុគ្គលិករបស់យើងនឹងព្យាយាមផ្តល់សេវាកម្មជូនប្រកបឲ្យបានល្អប្រសើរអញ្ចឹងជាចុងក្រោយប្រសិនបើគិតដល់សុខភាពមាត់ធ្មេញនិងជំងឺមាត់ធ្មេញជំងឺមហារីកមុខមាត់ធ្មេញសូមឲ្យគិតដល់មន្ទីរមិត្តភាពខ្មែរសូវៀតជាមួយគ្នានោះដែរអ្នកជំងឺមាត់ធ្មេញពីររូបគឺលោកលីរសានិងកញ្ញាយ៉ាវបញ្ញាវត្តីនិយាយស្តីគ្នាថាពួកគាត់ទាំងពីរនាក់បានមករកសេវាថែទាំព្យាបាលជំងឺមាត់ធ្មេញពីមន្ទីរពេទ្យរដ្ឋថ្នាក់ជាតិដោយសារធ្មេញរបស់គាត់មានបញ្ហាដូច្នេះពួកគាត់ក៏មករកសេវាកម្មពិនិត្យព្យាបាលជំងឺមាត់ធ្មេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅផ្នែកវះកាត់មុខមាត់ឆ្អឹងស្គាមនិងមាត់ធ្មេញនេះតែម្ដងខ្ញុំជឿរើសមន្ទីរពេទ្យនេះដោយសារតែនៅទីនេះខ្ញុំឃើញថាមានអនាម័យល្អជាពិសេសគឺមានលោកគ្រូដែលមានបទពិសោធន៍និងជំនាញច្បាស់លាស់ចាសម្រាប់ផ្ដល់សេវាគឺនៅទីនេះគឺមានគ្រូពេទ្យនៅនេះជំនាញច្រើនហើយយើងអត់ត្រូវការចាំយូរទេចង់ឲ្យប្រជាពលរដ្ឋយើងទាំងអស់ងាកមកទទួលសេវានៅពេទ្យរដ្ឋវិញដោយសារតែនៅស្រុកខ្មែរយើងក៏មានគ្រូពេទ្យជំនាញដែរយើងអត់ចាំបាច់ទៅដល់ស្រុកក្រៅទេបើតាមលោកសាស្ត្រាចារ្យងីមេនាយកមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានដឹងដែរថាដើម្បីលើកកម្ពស់សុខុមាលភាពជូនប្រជាពលរដ្ឋមន្ទីរពេទ្យមានគ្រូពេទ្យឯកទេសដែលមានសមត្ថភាពចំណេះជំនាញច្បាស់លាស់និងមានបទពិសោធន៍សិក្សាពីក្រៅប្រទេសដូចជាពីអូស្ត្រាលីថៃនិងបណ្ដាប្រទេសជាដៃគូមួយចំនួនទៀតសម្រាប់ផ្ដល់សេវាប្រកបដោយគុណភាពដោយប្រទេសជិតខាងជូនប្រជាពលរដ្ឋទស្សនិកជនទៅនៅបានទស្សនានៅព័ត៌មានសំខាន់សំខាន់ជាច្រើននៅក្នុងកម្មវិធីព័ត៌មានសុខភាពរបស់ BTV សូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកជួបគ្នានៅក្នុងឱកាសក្រោយជាមួយនឹងព័ត៌មានសំខាន់សំខាន់ក៏ដូចជាប្រធានបទថ្មីថ្មីដែលជាប្រយោជន៍សម្រាប់សុខភាពរបស់លោកអ្នកគណៈនេះខ្ញុំរួមនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា